ម្ល៉េះការថែរក្សាសុខភាពផ្លូវចិត្តនេះគឺជារឿងចាំបាច់ខ្លាំងណាស់ដូចឥឡូវដូចនិយាយនិយាយជាមួយបងអញ្ចឹងបើសិនបើប៉ះទង្គិចផ្លូវអារម្មណ៍ណាមួយបងជឿថាអាចបដោតពេញលេញបានទេប្រហែលជាអាចគិតទៅលើរឿងដែលកំពុងលំបាកអញ្ចឹងការគុណភាពនៃការងារនឹងធ្លាក់ចុះម្ល៉េះហើយភាគច្រើនហ្នឹងបើយើងតាមការស្រាវជ្រាវយើងដឹងថាភាគច្រើនយើងអត់បានថែរក្សាអ្វីដែលសំខាន់ប៉ុណ្ណេះគឺយើងថែរក្សាត្រឹម8មាត់ចុះក្រោមនេះមួយថ្ងៃយើងញ៉ាំបាយ3ដងយើងងូតទឹក3ដងយើងដោះធ្មេញ3 4ដងប៉ុន្តែយើងអត់បានផ្ដល់ឱកាសឲ្យថែរក្សាចិត្តទេចិត្តនេះគឺជារឿងដែលសំខាន់បំផុតជាមូលដ្ឋានគ្រឹះនៃជីវិតដែលមិនអាចដោតបានទេតែចិត្តមានជំងឺហើយតែចិត្តមានបញ្ហាហើយអ្វីៗគ្រប់យ៉ាងគឺត្រូវប្រែប្រួលទាំងអស់ហើយតាមការស្រាវជ្រាវមួយទៀតដ៏ធំពីសមាគមសុខុមាលភាពផ្លូវចិត្តនៅអង់គ្លេសហើយមួយផ្នែកនៅសាលាសាកលវិទ្យាល័យនៅអាមេរិកផងដែរបានលើកឡើងថារឿងជំងឺមែនតែនណាចង់និយាយថាជំងឺមែនតែនដែលកើតឡើងមែនតែនណាអត់ដល់ 20% ទេប៉ុន្តែមនុស្សដែលមានជំងឺដែលទៅព្យាបាលទៅអីហ្នឹង 80% មិនមែនជាជំងឺមែនតែនទេគ្រាន់តែជាអារម្មណ៍គាត់ថាអូខ្ញុំ stress ហ្នឹងខ្ញុំតានតឹងទៅហ្នឹងខ្ញុំពិបាកចិត្តអញ្ចឹងនៅពេលដែលព្យាយាមបណ្ដោះគំនិតបែបហ្នឹងទៅវាកើតទៅជាជំងឺដោយមិនដឹងខ្លួនប៉ុន្តែមិនមែនជាជំងឺមែនតែនទេគ្រាន់តែជាអារម្មណ៍